លោកអ្នកជាទីគោរពដែលឡាយយឺមកចាប់អារម្មណ៍ទៅនឹងក្រុមហ៊ុនសំភារៈសំណង់ដ៏ធំនៅតំបន់អាស៊ានគឺកំពុងតែមានការធ្លាក់ចុះនៅប្រាក់ចំណេញនៅក្នុងត្រីមាសទី3ឆ្នាំ2019នេះខណៈអាជីវកម្មសំណង់នៅក្នុងប្រទេសកម្ពុជាកំពុងតែមានការកើនឡើងដោយសារតែការសាងសង់នៅក្នុងប្រទេសកម្ពុជាមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃយោងតាមសេចក្តីប្រកាសរបស់ក្រុមហ៊ុនសំភារៈសំណង់ដ៏ធំមួយបានឲ្យដឹងថាសម្រាប់ត្រីមាសទី3ឆ្នាំ2019រយៈពេល9ខែដល់ឆ្នាំ2019នេះប្រាក់ចំណេញរបស់ខ្លួនបានថបថយចុះបើធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំមុនការថបថយប្រាក់ចំណេញនេះចម្បងគឺបណ្ដាលមកពីការធ្លាក់ចុះនៃប្រាក់ចំណេញនៅក្នុងអាជីវកម្មផលិតផលគីមីដោយតម្រូវការទាបស្រាប់ការថបថយចុះនៃសេដ្ឋកិច្ចសកលដែលបង្កឡើងដោយសង្គ្រាមពាណិជ្ជកម្មនិងការឡើងថ្លៃនៃប្រាក់បាតថៃលោករងរូរ៉ាស៊ីយូផាប្រធាននឹងជាអគ្គនាយកក្រុមហ៊ុន ICG បានឲ្យដឹងថាចំណូលដែលបានមកពីការលក់រយៈពេល9ខែនៃឆ្នាំ2019នេះមានប្រមាណ 15,588 លានដុល្លារអាមេរិកថយចុះប្រមាណ 8% បើធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំ2018ដោយសារតម្លៃផលិតផលគីមីធ្លាក់ចុះរីឯប្រាក់ចំណេញសម្រាប់រយៈពេល9ខែនេះមានសរុបប្រមាណ796លានដុល្លារអាមេរិកធ្លាក់ចុះ 27% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំកន្លងទៅជាការកត់សម្គាល់ការធ្លាក់ចុះនេះមួយភាគធំកើតចេញពីអាជីវកម្មសេរ៉ាមិកក្នុងតំបន់ដែលមិនមែនផលិតនៅប្រទេសថៃនិងកង្វល់ពីសង្គ្រាមពាណិជ្ជកម្មដែលបន្តជាផលប៉ះពាល់លើប្រាក់ចំណេញរបស់ក្រុមហ៊ុនបត់សម្ព័ន្ធនិងក្រុមហ៊ុនដែលមានទំនាក់ទំនងរកស៊ីជាមួយដោយឡែកនៅក្នុងទីផ្សារកម្ពុជាវិញចំណូលពីការលក់របស់ក្រុមហ៊ុនសំណង់ធំមួយនេះសម្រាប់ត្រីមាសទី3ឆ្នាំ2019សម្រាប់បានទឹកប្រាក់ប្រមាណ455ពលានរៀលឬស្មើនឹង111លានដុល្លារអាមេរិកគឺការឡើង 14% ដែលមួយភាគធំគឺបានមកពីអាជីវកម្មស៊ីម៉ង់ត៍សម្ភារៈសំណង់សម្រាប់រយៈពេល9ខែដល់ឆ្នាំ2019នេះវិញ ICG សម្រាប់បានចំណូលពីការលក់នៅក្នុងប្រទេសកម្ពុជាចំនួន1366ពលានរៀលដែលស្មើនឹង337លានដុល្លារអាមេរិកលោករងរតមានប្រសាសន៍ថាសេដ្ឋកិច្ចកម្ពុជានៅតែសម្រេចបានកំណើនរងមាំក្នុងអំឡុងត្រីមាសទី3នៃឆ្នាំនេះលំហូរវិនិយោគទុនផ្ទាល់ពីក្រៅប្រទេសជាពិសេសពីប្រទេសចិនកំពុងចម្រាញ់កំណើននៃវិស័យសំណង់ទាំងមូលនៅឯរាជធានីភ្នំពេញនិងនៅតាមបណ្ដាទីក្រុងធំៗមួយចំនួនរបស់កម្ពុជាដូចជាក្រុងព្រះសីហនុក្រុងប៉ោយប៉ែតនិងក្រុងបាវិតតម្រូវការនៅតែមានកម្រិតខ្ពស់សម្រាប់ផលិតផលស៊ីម៉ងត៍និងសម្ភារៈសំណង់